បទរសាបោះដុំពេញប៉ោងនិងសំភារៈក្មេងលេងខត់ខ្លួនចាស់ជនជាតិចិន100នាក់នេះគឺយើងដោយសារតែពួកគេទាំងអស់ហ្នឹងគឺប្រព្រឹត្តចាលេងល្បែងស៊ីសងអនឡាញចានៅក្នុងសាកលវិទ្យាល័យចា Excel ចា Polypen ចាអញ្ចឹងចង់ដឹងអត្តន័យចាលម្អិតយ៉ាងណានោះនឹងខ្ញុំក៏សូមសុំការបកស្រាយជូនចាគឺនៅចាយប់ថ្ងៃទី9ខែកញ្ញាឆ្នាំ2019ម្សិលមិញនេះចាកំឡាំងនគរបាលនយោបាយកឋានស៊ើបអង្កេតនិងអនុវត្តនីតិវិធីនៃអគ្គនាយកដ្ឋានអន្តរប្រវេសន៍ក្រសួងមហាផ្ទៃបានចុះបង្ក្រាបទីតាំងលបែងស៊ីសងអនឡាញខុសច្បាប់ដែលមានស្លាកយីហោចាគឺនៅសាកលវិទ្យាល័យចា Excel ចា Polytechnic ចាខាត់ខ្លួនបានជនជាតិចិន105នាក់ហើយក្នុងនោះគឺមានស្ត្រីរហូតដល់10នាក់ចាការចុះបង្ក្រាបនេះបានធ្វើឡើងនៅចំណុចសកលវិទ្យាល័យ Excellent 10ចាអគារកម្ពុជាចា19ជាន់នៅតាមចាបណ្ដោយផ្លូវត្រង់មន់សង្កាត់អូបៃក្អមខណ្ឌសានសុខរាជធានីភ្នំពេញក្រៅពីចាជនជាតិចិនប្រុសស្រី105នាក់ត្រូវបានខាត់ខ្លួនកម្លាំងនគរបាលក៏បានដកហូតម៉ាស៊ីនកុំព្យូទ័រលើតុ Desktop ចាដែលជាមធ្យោបាយចាប្រព្រឹត្តបទល្មើសចំនួន80គ្រឿងក្រោយខាត់ខ្លួនកម្លាំងនគរបាលជំនាញបានបញ្ជូនខ្លួនក្រុមជនជាតិចិនទាំងអស់នោះទៅអគ្គនាយកចាទៅចាសំតោះចានាយកដ្ឋានស៊ើបអង្កេតនិងអនុវត្តនីតិវិធីក្រសួងមហាផ្ទៃដើម្បីចាត់ការតាមផ្លូវច្បាប់ចានេះគឺជាព័ត៌មានក្តៅលោកអគ្គនាយកចាបាទកាលពីម្សិលមិញបាទអ្វីដែលយើងគួរឲ្យកោតសរសើរនៅមន្ត្រីក៏ជាសមត្ថកិច្ចបានស្វែងរកទៅដល់ទីតាំងផ្ទាល់តែម្ដងរាប់រយនាក់បានតែនៅក្នុងនោះដូចអត់មានឃើញស្ត្រីតែម្ដងបាទភាគច្រើនឃើញតែប្រុសប្រុសចាមករកមើលអត់មានឃើញស្រីស្រីសោះហើយបើយើងយកខ្នោះទៅដាក់វា100ជាងនេះ100ម៉ាននេះចា105នេះក្នុងនោះមានស្ត្រី10នាក់លោកធៀបចាប៉ុន្តែខ្ញុំមើលវាអត់ឃើញចាប្រហែលជាអត់ឃើញហើយនៅក្នុងសាលាទៀតបាទសាលា Excel Polytechnic Polytechnic បាទ Polytong Polybrang Polytong បាទ Unis សកលវិទ្យាល័យអញ្ចឹងសកលវិទ្យាល័យនេះមិនដឹងថាគាត់គោបំណងគាត់អាជន់លើនឹងគាត់ទនេដើម្បីជួលឲ្យជនជាតិចិនរស់ស៊ីខុសច្បាប់ឬក៏គាត់មានច្បាប់យ៉ាងណានោះយើងមិនទាន់ដឹងដែរណារហូតដល់ម៉ោងនេះអ្នកសារព័ត៌មានយើងក៏ក្រាប់មិនទាន់បានច្បាស់ដែរប៉ុន្តែអ្វីដែលសូមជូនដំណឹងដល់បងប្អូនថាជនជាតិចិនជួនកាលនៅឯខេត្តកពតខេត្តតាកែវក៏គាត់ទៅជួលដែរគឺគាត់ជួរកបើកអ៊ីនធឺណិតអនឡាញចាប់ចម្រិតតាមអនឡាញហើយក្រុមការងារសមត្ថកិច្ចបាទប៉ូលីសគាត់ស៊ើបអង្កេតរហូតបាទរហូតចុះទៅចាប់ដល់ទីតាំងជាពិសេសនៅឯខេត្តកើខ្ញុំដឹងមួយដែរផ្ទះមួយដែលជីបដែលម្ចាស់ដីហ្នឹងគឺជាទាហានផ្កាយ2ផ្កាយ3ឯនោះចាប៉ុន្តែមិនបាច់ចេញឈ្មោះទេបាទប៉ុន្តែគួរណាស់ពិចារណាផងយើងជួលដីនឹងគាត់ធ្វើអីប្រកបមុខរបរស្អីខ្លះណាបើករោងចក្រឬក៏យ៉ាងម៉េចធម្មតាគាត់ជួលយើងដឹងគាត់ចេញចូលមកប៉ុន្មានតាមប្រភពព័ត៌មានថាពួកគាត់ចេញទៅយប់ឯងចាគាត់ចូលយប់ចេញយប់ថ្ងៃឡើងគាត់ដេកតាំងពីព្រលឹមរហូតដល់ម៉ោង4ម៉ោង5គាត់ដេករហូតចាដល់យប់ឡើងគាត់ចាប់បានរស់ស៊ីចេញចូលចេញចូលមិនដឹងមានការងារអីយ៉ាងណាទេរហូតដល់សមត្ថកិច្ចចុះទៅចាប់ដល់ទីតាំងតែម្ដងប៉ុន្តែខ្ញុំអបអបសាទរអបអបសាទរត្រង់ម៉េចទោះបីនៅខេត្តក្រៅទៅចាប់ដល់ដែរបាទចាប់ដល់អញ្ចឹងនៅក្នុងនោះមានស្ត្រីខ្លះផងជនជាតិដូចគ្នាណាមិនមែនមានខ្មែរទេមានជនជាតិចិនមានបាទមានស្រីមានប្រុសប៉ុន្តែប្រុសច្រើនជាងស្រីចាប្រុសមិនដឹងថាចិត100នាក់លោកគេយកបាទបាទ100នាក់ជាងដែរតានឹងបាទបើនៅកន្លែងសកលវិទ្យាល័យនេះ105នាក់ហើយមានស្រីនឹង10នាក់ចាបាទអញ្ចឹងត្រូវតែពិចារណាបើអត់មានបើអត់មានខ្នោះនេះគាត់ដាក់តែចងដៃជាមួយនឹងកស៊ូអីគេគេហៅជាប់ជាប់រឹបដៃបាទជាប់រៀបដៃនៅសកលវិទ្យាល័យ Excel Polytong បាទ Polytong បាទជាភាសាបារាំងក្តៅមួយបាទអញ្ចឹងបងប្អូនទាំងអស់អ្នកដែលមានផ្ទះមានដីបាទសូមឲ្យប្រយ័ត្នប្រយែងជួលផ្ទះបាទកុំតែមានអំណាចអាងអំណាចយើងធ្វើជាអ្នកធំយើងជាមន្ត្រីរាជការយើងអះអាងជួលឲ្យតែបានលុយ
ណានៅកំពង់សោមធីរីចាលោកធីរីដីម៉ាការ៉េជួល7ដុល្លារម៉ាការ៉េកន្លែងខ្លះ3ដុល្លារបាទជួលឲ្យពួកជនជាតិចិនដើម្បីវិនិយោគទៅលើអីមួយចាប៉ុន្តែបន្ទាប់ពីវិនិយោគមកនឹងគាត់វិនិយោគអីខ្លះត្រូវសួរច្បាប់សួរនាំឲ្យច្បាស់ជួងការគាត់ជួលដីផលិតគ្រឿងញៀនបាទគាត់ជួលដីចាបើសិនជាករណីចឹងណាបាទបាទគ្រោះណាស់មែនតើសពថ្ងៃនៅកន្លែងនៅភ្នំពេញយើងក៏ចឹងដែរជួលឲ្យជនបរទេសជួនកាលមានបញ្ហាច្រើនណាស់ចាលោកធានបរទេសខ្លះធ្វើអត្តឃាតនៅក្នុងបន្ទប់គាត់ថាបានដល់ចឹងវាពិបាកនិយាយរួមយើងមើលឃើញជារួមមួយដែលយើងមើលឃើញមើលឃើញជួនកាលគាត់ផ្សេងគ្រឿងញៀនជ្រុលបាទគាត់ផ្សេងគ្រឿងញៀនជ្រុលគាត់ជួនកាលគាត់យកនារីមករួមភេទដែលមិនគ្រប់អាយុចាបាទគាត់ថាបានអញ្ចឹងចាប់បានទៅវេទនីណាវេទនីម្ចាស់ផ្ទះវេទនីម្ចាស់អ៊ុតាលហើយនៅផ្ទះសណៈចាបាទប្រហែលថ្ងៃមុននោះជនជាតិបរទេសចងកសម្លាប់ខ្លួនមិនដឹងជារឿងអីបាទថាគាត់ញៀនឆ្នាំទឹកថាអាអ្នកខ្លះញៀនឆ្នាំមែនទទួលបានគាត់ប្រើប្រាស់គ្រឿងញៀនខ្លាំងទៅ